ចាសសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលពេលនេះយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងព័ត៌មានថ្មីៗបុរសម្នាក់ពីការភ្នែកទាំងសងខាងប៉ុន្តែអាចបើកបោម៉ូតូជូនប្រពន្ធទៅផ្សាររាល់ថ្ងៃពិតជាមិនគួរឲ្យជឿបុរសពីការភ្នែកទាំងសងខាងម្នាក់អាចបើកបោម៉ូតូជូនប្រពន្ធទៅផ្សាររាល់ថ្ងៃបានក៏ព្រោះតែមានមនុស្សជាច្រើនភ្ញាក់ផ្អើលពីសកម្មភាពខុសគេរបស់គាត់ លោកចក់បល់នៅភូមិស្រុកានីឃុំតាងែនស្រុកឈូកខេត្តកំពតបុរសពីការភ្នែកម្នាក់នេះបាននិយាយគួរឲ្យភ្ញាក់ផ្អើលថាបើគ្រាន់តែបើកម៉ូតូពីផ្ទះមកផ្សារឈូកមានស្អីអស់ចាបើផ្លូវនេះខ្ញុំបើកបោរាល់ថ្ងៃសឹកសម្បកកង់ម៉ូតូអស់10ទៅហើយចង់ទៅដល់ភ្នំពេញទៀតក៏បានដែរគាត់បន្តទៀតថាខ្លាហានតែពេលមានប្រពន្ធជិះពីក្រោយដែរទេ បើគ្មានគាត់ទេខ្ញុំក៏ប្រហែលជាអង្គុយមួយកន្លែងដោយលោកធូដុងដែរហ្នឹងម៉ូតូដែលមានសមត្ថភាពរត់លើដងផ្លូវទៅបានគឺអាស្រ័យដោយសារប្រពន្ធបញ្ជាពីក្រោយខ្នងអ្នកស្រីសូលាញ់បាននិយាយឲ្យដឹងថាមុនជិះបានបែបនេះគឺត្រូវហ្វឹកហាត់អស់រយៈពេលមួយខែអ្នកស្រីពន្យល់ថាគឺមានម៉ូជាសញ្ញារបស់ខ្ញុំ ហើយម៉ូតូនេះខ្ញុំបានប្រាប់គាត់តាំងពីបង្រៀនឲ្យជិះមកម្លេះពេលឡើងជិះម៉ូតូពីក្រោយគាត់ដៃរបស់ខ្ញុំទាំងពីរត្រូវកាន់អាវរបស់គាត់ជាប់ដៃឆ្វេងកាន់ក្រណាត់អាវត្រង់ចង្កេះខាងស្ដាំចំណែកឯដៃស្ដាំខ្ញុំកាន់ក្រណាត់អាវត្រង់ចង្កេះខាងឆ្វេងគាត់ហើយពេលបត់ឆ្វេងហើយខ្ញុំទាញអាវខាងឆ្វេងបើបត់ស្ដាំខ្ញុំទាញអាវខាងស្ដាំ លុះពេលឈប់ខ្ញុំទាញអាវចុះក្រោមឬមួយខ្ញុំប្រាប់គាត់មិចៗបន្ថែមទៀតកែវភ្នែករបស់គាត់ពីការនៅឆ្នាំ1985ដោយសារតែក្របមីនពេលមានកាតព្វកិច្ចជាកងទ័ពក្រៅពីនោះគាត់មានសមត្ថភាពអាចលេងភ្លេងបុរាណបានទៀតផងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ